ស្រីជនជាទីមេត្រីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះអាញាធរអាមេរិកបានឲ្យដឹងថាក្មេងកំភ្លើងអាយុ18ឆ្នាំបានផ្តាច់ជីវិតមនុស្ស3នាក់និងបង្កឲ្យរបួស6នាក់នៅរដ្ឋ New Mexico មុនត្រូវប៉ូលីសបាញ់សម្លាប់អាញាធរអាមេរិកបានឲ្យដឹងថាកាលពីថ្ងៃច័ន្ទសប្តាហ៍នេះក្មេងកំភ្លើងអាយុ18ឆ្នាំម្នាក់បានធ្វើសកម្មភាពបាញ់ប្រហារនៅសហគមន៍មួយក្នុងរដ្ឋ New Mexico ដោយហាក់គ្មានកូនដៅច្បាស់លាស់ឡើយពលគឺជនសង្ស័យបានបាញ់ទៅលើអ្នកដើរតាមផ្លូវលំនៅឋាននិងយានជំនិះជាដើមហើយជាលទ្ធផលបានបណ្ដាលឲ្យមនុស្ស3នាក់បាត់បង់ជីវិតនិង6នាក់ទៀតរងរបួសមុនពេលត្រូវបានប៉ូលីសបាញ់សម្លាប់នៅក្រៅវិហារមួយកន្លែងនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអង្គារទី16ខែឧសភាឆ្នាំ2023ហេតុការបាញ់ប្រហារខាងលើបានកើតឡើងក្នុងទីក្រុង Farmington ប្រជាជនស៊ីវិល3នាក់បានស្លាប់ខណៈស្ថិតនៅក្នុងចំណោមអ្នករងរបួសក៏មានមន្ត្រីប៉ូលីស2នាក់ផងដែរដែលបានរងរបួសកំឡុងការបាញ់តទល់ជាមួយជនសង្ស័យមុនពេលក្មេងកំភ្លើងរូបនោះត្រូវបានបាញ់សម្លាប់ស្នងការប៉ូលីសក្រុង Farmington លោក Still Have បាននិយាយថាភ្លាមៗនេះសកម្មភាពបាញ់ប្រហារនោះហាក់ត្រូវបានធ្វើឡើងដោយពុំមានចេតនាជាក់លាក់ឡើយបើតាមលោក Have ជនសង្ស័យបានប្រើអាវុធយ៉ាងហោចណាស់3ដើមក្នុងការធ្វើសកម្មភាពរបស់ខ្លួនក្នុងនោះរួមមានទាំងកំភ្លើងវែង AR-15 ហើយផ្ទះយ៉ាងហោច6ខ្នងនិងរថយន្ត3គ្រឿងត្រូវបានក្របកំភ្លើងបាញ់ចំក៏បញ្ជាក់ថាយោងតាមអង្គការ Gun Violence Archive មកទល់នឹងពេលនេះមានករណីបាញ់ប្រហារបង្កឲ្យមានមនុស្សស្លាប់ឬរបួសចាប់ពី4នាក់ឡើងទៅនៅក្នុងសហរដ្ឋអាមេរិកនេះឆ្នាំ2023នេះយ៉ាងហោច225ករណីហើយបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ